ផងដែរក្នុងនេះខ្ញុំបានតាងនាមឲ្យសាកលវិទ្យាល័យគ្រប់គ្រងសេដ្ឋកិច្ចសូមសិទ្ធិពរដល់អង្គសិក្ខាសាលាទាំងមូលដល់លោកប្រធានក្រុមហ៊ុននិងដល់លោកវិក្កាមិនដែលអញ្ជើញមកពីប្រទេសម៉ាឡេស៊ីនិងក្មួយក្មួយនិស្សិតទាំងអស់សូមប្រកបដោយជោគជ័យក្នុងការទទួលនៅអត្ថប្រយោជន៍ពីអង្គសិក្ខាសាលានេះសូមអរគុណបាទ។ សូមថ្លែងអំណរគុណដល់ អញ្ជើញវាគ្មិនដែលមានជោគជ័យនៅក្នុងផ្នែកហិរញ្ញវត្ថុលំដាប់ថ្នាក់សេដ្ឋីប្រចាំប្រទេសម៉ាឡេស៊ី What is best for you? អាយុវ័យក្មេងដោយបងប្អូនមានឱកាសច្រើនណាស់នៅក្នុងការធ្វើការសម្រេចចិត្តកំណត់ទិសដៅអនាគតខ្លួនឯងដូច្នេះហើយបានជាថ្ងៃនេះយើងនឹងមានបងថ្ងៃនេះឡើងដើម្បីឲ្យបងប្អូនមានជម្រើសនៅក្នុងអាជីពអនាគតដើម្បីឲ្យមានភាពពិសេសទៅថ្ងៃអនាគតដោយសារយើងចាប់ផ្ដើមឲ្យវ័យក្មេងប្រកាសជាមានភាពជោគជ័យ The university give me 5, 10 minutes to tell you a little bit about Elken, my company. អរគុណដល់សាកលវិទ្យាល័យដែលបានឲ្យឱកាសនេះដល់បានឯកសារបន្តត្រឡប់ទៅវិញនឹងលទ្ធផលមួយចំនួននៅក្នុងកញ្ចក់របស់យើងណាបាទ។